ជីក្រីចំហុយរំជែកជីក្រីបីសាច់ទឹកខាងក្រៅរំជែកសាច់ទឹកខាងក្នុងហ្មងណាដល់មកគូរនេះស្ទឹងត្រង់ជាមួយសៀមរាបស្ទឹងត្រង់សាច់ទឹកខាងក្រៅស្ទឹងត្រង់សាច់ទឹកខាងក្រៅសៀមរាបសាច់ទឹកខាងក្នុងគូលេងលុយគូលេងលុយ សិមរៀបសាច់ទឹកខាងក្នុងស្ទឹងត្រង់សាច់ទឹកខាងក្រៅក្រីចេស្តាទូវត្តស្ទឹងត្រង់បាទក្រីចេស្តាទូវត្តស្ទឹងត្រង់បដាច់ទៅលើទូខាងមកពីខាងសិមរៀបបងប្អូនខាងសិមរៀបនៅវត្តរំជែកដល់រំជែក បានទទួលទូវត្តស្ទឹងត្រង់ករីចេស្តាទទួលជ័យជំនះទៅលើខាងសៀមរាបទូប្រចាំខេត្តសៀមរាបនេះនេះតាខ្ញុំខំនេះនិយាយឲ្យនោះអានេះអាទឹកត្រង់ជ័យជំនះជ័យខាងសៀមរាបអា